នុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីម៉ាក់សែនសូនីតារៀបការថ្ងៃទី16មិនិលត្រៀម $100,000រៀបការនៅសន្តាគារផ្កាយ5នៅទីបំផុតចំណងស្នេហាស្រីស្អាតម៉ាក់សែនសូនីតាហៅតូតានិងលោកប៉ុលវិបូហៅនិនបានឈានដល់ការកំណត់ថ្ងៃរៀបការជាក់លាក់ជាផ្លូវការហើយដោយពួកគេនឹងក្រាបសំពះផ្ទឹមតាមប្រពៃណីខ្មែរនៅថ្ងៃទី16មិនិលឆ្នាំ2020នេះហើយមង្គលការរបស់តូតានិងលោកនិនធ្វើនៅសន្តាគារផ្កាយ5សុខាភ្នំពេញដែលនឹងហៅភ្ញៀវតារាល្បីៗរាប់រយនាក់ឲ្យចូលរួមខណៈដែលការចំណាយវិញត្រូវបានគេប្រមាណថាមិនក្រោម $100,000ឡើយក្នុងជំនួបតាមទូរស័ព្ទកាលពីពេលថ្មីៗលោកប៉ុលវិបូហាងនិនបានទទួលស្គាល់ថាដំណឹងនេះគឺជាការពិតហើយលោកនិងតូតាបានត្រៀមខ្លួនសម្រាប់ថ្ងៃពិសេសដែលនៅបាំងតែជាងមួយខែទៀតនោះហើយលោកនិនបានឲ្យដឹងថាខ្ញុំនឹងគាត់រៀបការនៅថ្ងៃទី16មិនិល2020នឹងមែនកម្មវិធីរបស់ពួកយើងធ្វើនៅសន្តាគារសុខាភ្នំពេញហើយធ្វើជាលក្ខណៈកណ្ដាលមិនធំដុំណាស់ណាទេប៉ុន្តែយើងត្រៀមទទួលភ្ញៀវជាង100តទេក្នុងនោះមានទាំងអ្នកសិល្បៈនិងអ្នកខាងក្រៅលោកនិតបន្ថែមថាចំពោះការចំណាយវិញយើងមិនទាន់អាចប្រមាណបានថានឹងអស់លុយប៉ុន្មានទេគឺចាំមើលភាពជាក់ស្ដែងសិនមង្គលការរបស់ពួកយើងគឺស្វាគមន៍ដល់អ្នកកសែតគ្រប់ស្ថាប័នទាំងអស់តែម្ដងយើងមិនមែនរឿងអីត្រូវលាក់បាំងទេម៉ាក់សានសូនីតានិងលោកប៉ុលវិបូបានភ្ជាប់ស្នេហ៍ជាមួយគ្នាជាង5ឆ្នាំមកហើយដែលពេលថ្មីៗនេះតូតាបានងាកទៅធ្វើចំនួនជាមួយគូស្នេហ៍ច្រើនជាងលេងសិល្បៈដូចជាបើកភោជនីយដ្ឋាននិងហាងលក់សម្លៀកបំពាក់ដែលចំណាយទុនអស់រាប់សែនដុល្លារទៀតផងតូតាក៏បង្ហាញសកម្មភាពរយាលពីអាជីពសិល្បៈហើយនាងតែងតែនាំគូស្នេហ៍ទៅដើរលេងក្រៅស្រុកជាបន្តបន្ទាប់ដោយទិញសុទ្ធតែអីវ៉ាន់ម៉ាក់ល្បីៗទៀតផងប៉ុន្តែយ៉ាងណាលោកនិតបានអះអាងថាក្រោយរៀបអាពាហ៍ពិពាហ៍រួចលោកនៅតែឲ្យភរិយាបន្តលេងសិល្បៈដដែលទេប្រសិនបើនាងមានចិត្តចង់អតីតអគ្គនាយករងទូរទស្សន៍ CTN រូបនេះបន្ថែមទៀតថាខ្ញុំគិតថាសិល្បៈមិនអាក្រក់ទេគឺល្អតើហើយសំខាន់លើសមត្ថភាពរបស់យើងមិនមែនថាមានប្តីមានកូនហើយទស្សនិកជនលែងគាំទ្រនោះទេដូចជាអ្នកនាងអុកសុគន្ធកញ្ញាអញ្ចឹងគាត់មានស្វាមីនិងកូនតែគាត់នៅមានការគាំទ្រច្រើនដដែលចំពោះភរិយាខ្ញុំវិញបើគាត់ចង់លេងសិល្បៈបន្តទៀតខ្ញុំមិនប្រឆាំងគាត់ទេគឺធ្វើតាមចិត្តគាត់ម៉ាក់សែនសូនីតាមិនលើកទូរស័ព្ទឡើយទើបមិនអាចសុំការបំភ្លឺបន្ថែមពីលើគូស្នេហ៍បានទេប៉ុន្តែមុនធ្លាយរឿងរៀបការនេះតូតាបានប្រាប់អ្នកយកព័ត៌មានថាមង្គលការរបស់នាងនឹងយកហាងសំអាងការដល់ទៅ3ហាងផ្សេងគ្នាហើយរាល់កម្មវិធីផ្សេងផ្សេងប្រើសំអាងការដាច់ដោយឡែកពីគ្នាតែម្ដងនាងថាស្វាគមន៍អ្នកកសែតណាចង់ទៅថតឬឡាយអីគឺធ្វើបានតាមចិត្តចង់បានទាំងអស់ដោយឡែកគម្រោងទៅក្រេបចាំទឹកឃ្មុំវិញលោកថាទុកឲ្យភរិយាជាអ្នកជ្រើសរើសទីតាំងចំណែករឿងយកកូនវិញលោកថានឹងត្រេកអរខ្លាំងណាស់ប្រសិនបើទេវតាប្រទានកូនឲ្យភ្លាមៗនោះ